សារលិខិតថ្វាយព្រះពរសូមក្រាបបង្គំទូលថ្វាយព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាបព្វតព្រះករុណាជាអម្ចាស់ជីវិតលើត្បូងជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៅក្នុងឱកាសដ៏មហានក្ខត្រឹកឧត្តុង្គឧត្តមថ្លៃថ្លានៃព្រះរាជពិធីបុណ្យចម្រើនព្រះជន្មព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាគម្រប់71យាងចូល72ព្រះវស្សាដែលនឹងប្រព្រឹត្តទៅនៅថ្ងៃអង្គារទី14ខែឧសភាឆ្នាំ2024ខាងមុខនេះទូលព្រះបង្គំជាខ្ញុំតាងនាមថ្នាក់ដឹកនាំមន្ត្រីរាជការគ្រប់លំដាប់ថ្នាក់នៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនិងក្នុងនាមទូលព្រះបង្គំជាខ្ញុំផ្ទាល់និងភារយាសូមព្រះបរមរាជានុញ្ញាតលំអនកាយថ្វាយនៅព្រះសពសាធុការពោបវរសួស្តីសេរីមង្គលវិបុលសុខមហាប្រសើរថ្វាយព្រះករុណាជាអម្ចាស់ជីវិតលើត្បូងជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនិងសូមព្រះអង្គទ្រង់ប្រកបដោយព្រះកាយពលរឹងមាំខ្លាំងក្លាព្រះបញ្ញាញាណភ្លឺថ្លាត្រចះត្រចង់ព្រះសុខភាពល្អបរិបូរព្រះជន្មាយុយឺនយូរដើម្បីទ្រង់គង់ប្រថាប់ជាម្លប់ដ៏ត្រចះត្រចង់ខ្សែងខ្សាន្តដល់ប្រជារាស្ត្ររបស់ព្រះអង្គជានិច្ចនិរន្តររៀងទៅទូលព្រះបង្គំជាខ្ញុំសូមព្រះបរមរាជានុញ្ញាតសម្ដែងនៅកតញ្ញូកតវេទិតធម៌យ៉ាងស្មោះស្ម័គ្របំផុតចំពោះព្រះមហាករណាធិគុណដ៏ធំធេងនិងព្រះព្រហ្មវិហារធម៌ដ៏ឧត្តុង្គឧត្តមថ្លៃថ្លាក្នុងព្រះរាជសកម្មភាពរបស់ព្រះករុណាជាអម្ចាស់ជីវិតលើត្បូងដែលបានលះបង់ព្រះកាយពលព្រះបញ្ញាញាណព្រមទាំងព្រះរាជទ្រព្យផ្ទាល់ព្រះកាយក្នុងបុព្វហេតុបម្រើជាតិមាតុភូមិនឹងនាំមកនូវសន្តិភាពស្ថិរភាពវិបុលភាពនិងការអភិវឌ្ឍជាថ្មីម្ដងទៀតក្នុងឱកាសដ៏មង្គលាភិរមឧត្តុង្គឧត្តមថ្លៃថ្លានេះទូលព្រះបង្គំជាខ្ញុំទាំងអស់គ្នាសូមព្រះបរមរាជានុញ្ញាតលើកហាត់ប្រណម្យបួងសួងដល់គុណបុណ្យព្រះរតនត្រ័យគុណកែវទាំង3វត្ថុស័ក្តិសិទ្ធិទាំងឡាយក្នុងលោកមហិទ្ធិឫទ្ធិបុណ្យបារមីដ៏ខ្លាំងក្លានៃទេវតារក្សាព្រះមហាស្វេតឆ័ត្រទេវតាថែរក្សាទឹកដីនៃព្រះរាជាណាចក្រកម្ពុជាសូមតាមជួយអភិបាលគ្រងរក្សាព្រះករុណាជាអម្ចាស់ជីវិតលើត្បូងជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនិងសូមទ្រង់ប្រកបដោយព្រះពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកុំបីឃ្លៀងឃ្លាតឡើយសូមព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះមេត្តាទទួលនៅគិរវៈភក្តីភាពដ៏ខ្ពង់ខ្ពស់បំផុតពីទូលព្រះបង្គំជាខ្ញុំទាំងអស់គ្នាក្រាបបង្គំទូលថ្វាយនៅថ្ងៃសៅរ៍4កើតខែពិសាខឆ្នាំរោងឆស័កពុទ្ធសករាជ2567រាជធានីភ្នំពេញថ្ងៃទី11ខែឧសភាឆ្នាំ2024គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតប្រធានហត្ថលេខានិងត្រាប្រាជ្ញច័ន្ទ